សត្វដែលខ្ញុំបានធ្វើចេញពីសបកកង់ម៉ូតូហ្នឹងបានប្រហែលជា40សត្វបាទហើយសត្វដែលលេចធ្លោជាងគេគឺសត្វគីងកង់ខ្ញុំធ្វើអត់4 10ហើយជា10សត្វបាទខ្ញុំសម្រេចចិត្តថាយកកង់ម៉ូតូចាស់ចាស់នេះយកមកធ្វើជារូបសត្វប្លែកប្លែកដូចឥឡូវហ្នឹងដោយសារខ្ញុំគិតថាកង់ម៉ូតូជាសម្រាមចោលទៅហើយបើយើងយកមកច្នៃវាអាចជួយមកផ្នែកទៅបរិស្ថានចុងក្រោយខ្ញុំសូមសំណូមពរដល់មហាជនឬក៏បងប្អូនដែលបានទស្សនាបានឃើញក៏ជួយគ្រប់គ្រងការកែច្នៃរបស់កូនខ្មែរយើងហើយវាបានជួយបើយើងងាកមករកការកែច្នៃពីប្រាំពីខ្ញុំទៅអ្នកផ្សេងទៀតដែលគាត់បានរៀនហ្នឹងគាត់ក៏បានកែច្នៃដែរទៅវាអាចកាត់បន្ថយសវកកង់ហ្នឹងភាគច្រើនyou